bà xôm chấm điệp sú bà premit đôi chia phụ mai bằng pôn bà lục lục minh thật tam đặc khét đôi chia region bà đại bông tài bà svay nhớ rồi yon tụ chi chia là đặc cruza bà tôi phòng đài bà sầm rập thằng kia đấy bà trong bà từ từ mà đã cái thay thay bà một cái thọt chạy chun phụ mai bằng pôn bà đại bông tài svay nhớ rồi yon mà kia visto bà nam pi pon po so tụ chi chia là đặc cruza tôi bà sầm rập rồi yon từนี้bằng pôn mà khơi bác nợ po so chạy nhánh bà nam pi pon bà cho bà được cái thọt làm bắt bà chun bà phụ mai bằng pôn bà mời cho bà tầm đó bún bằng pôn sầm rập chật bà làm mờ làm tốt là cái lạnh pôn bạn muốn cho bà với cả thọt làm bắt chun bà xôm bằng pôn để cho mau căn channel bà bọc pôn mấy đem toàn bàn cho so subscribe nâng đặt nhau rút bật đắng để mình là so po cả hôm là càng còng video bà xôm bằng pôn cho mình muối bà đồng bay tụt ban nơi video mấy rồi dồn map xinh tiết đã cho bạn nâng với cả po tranh tới chỉ đường rồi ngày bà nâng lột trôi tụt rồi đây bằng pôn bên kia bằng đài bà có mọi chụp này pu bà bằng pôn chấm này pe buôn pram tí bà tam đaជាមួយបងbàជាមួយនឹងការថតលម្អិតអំពីរថយន្ត Kia Visto មួយគ្រឿងនេះបាទដូចសម្រាប់បងប្អូនមកឃើញបាទឡានគឺមួយពណ៌សបាទឆ្នាំ2000អញ្ចឹងឡានគឺនៅស្អាតបងប្អូនបាទពណ៌សនៅខ្ចីញែងទឹកថ្នាំនៅមួយជុំបាទជាមួយនឹងការតុបតែងរួចរាល់ជាស្រេចបាទសម្រាប់បងប្អូនដែលមានគ្រួសារសមាជិកគ្រួសារតូចបាទអាចទិញជិះបានជាលក្ខណៈគ្រួសារផងដែរបាទឡាននេះគឺនៅស្រស់ស្អាតមែនទែនបាទចឹងបងប្អូនមកឃើញទឹកថ្នាំពណ៌សបាទក៏នៅមួយជុំតែម្ដងអត់មានបញ្ហាអីទេបាទជាមួយនឹងការតុបតែងដូចជាតូទឹកអីរៀបចំរួចរាល់ជាស្រេចបាទសបកកង់គឺនៅថ្មីទាំង4គ្រាប់តែម្ដងជាមួយនឹងយ៉ាន់ស្អាតណាបងប្អូនបាទឡានគឺតម្លៃធូបាទស្មើនឹងម៉ូតូទេបាទអញ្ចឹងបងប្អូនទិញឡានប្រើប្រាស់អាចដាក់សមាជិកគ្រួសារបានច្រើនហើយយើងមានម៉ាស៊ីនត្រជាក់ការពារកម្ដៅថ្ងៃភ្លៀងផងដែរបាទចំពោះឡាន Visto គឺស៊ីសាំងតិចទេបងប្អូនបាទហើយយើងងាយស្រួលធ្វើដំណើរទីជិតទីឆ្ងាយអញ្ចឹងតម្លៃគឺសមរម្យទេបាទសម្រាប់បងប្អូនដែលចង់បានទូជិះជាលក្ខណៈគ្រួសារតូចអញ្ចឹងរស់រានឡើងបាទជាមួយនឹងរថយន្តមួយគ្រឿងនេះបាទខ្ញុំបាទទៅកាត់បានថ្មីបាទពីអ្នកជិះផ្ទាល់អញ្ចឹងឡានគឺតុបតែងរួចរាល់ជាស្រេចបាទបងប្អូនមិនបាច់ចំណាយថវិកាបន្ថែមរៀបចំទៀតទេបាទគឺរួចរាល់ហើយឡាននេះបងប្អូនមកឃើញនៅថ្មីមែនទែនបាទជាមួយនឹងបាទចង្គៀងភ្លឺផ្លូវខាងមុខក៏នៅភ្លឺថ្លាទាំងសងខាងបាទអត់មានស្លេកស្លកឬបែកបាក់អីទេបាទនៅថ្មីតែម្ដងបងប្អូនបាទឡានគឺផ្លាកលេខភ្នំពេញ 2U3972 បងប្អូនផ្លាកលេខខ្ពស់បាទជាមួយនឹងសាច់ដែកសាច់អីនៅបាទសាច់ដែកទឹកថ្នាំនៅមួយជុំតែម្ដងបងប្អូនបាទឡានស្រស់ស្អាតជាមួយនឹងឯកសារគឺឯកសារគ្រប់ណាបងប្អូនបាទឈៀកពន្ធផ្លូវមានកាផ្លេឯកសារគ្រប់បងប្អូនអញ្ចឹងទឹកថ្នាំបងប្អូនមកឃើញនៅមួយជុំតែម្ដងបាទសម្រាប់ជញ្ជាំងទ្វារនៅថ្មីបងប្អូនបាទអត់មានខូចខាតឬបែកបាក់កន្លែងណាទេបាទនៅហាប់ណែនតែម្ដងបាទអញ្ចឹងរថយន្ត Kia Visto ជារថយន្តប្រភេទគ្រួសារតូចបងប្អូនបាទក្លុកក្លៀតបាទអញ្ចឹងបងប្អូនដែលមានសមាជិកគ្រួសារបាទ2 3នាក់បាទអញ្ចឹងអាចទិញជិះបានហើយបាទគឺតម្លៃសមរម្យមែនទែនបាទតម្លៃទៅ2000ជាងទេបងប្អូនបាទ2000ជាងទេបាទតម្លៃធូរទេបាទអញ្ចឹងឡានទៅតែយកមកថ្មីបាទស្អាតអញ្ចឹងដាក់ឲ្យបងប្អូនធូរទេបងប្អូនមកមុនបាទសម្រាប់ក្លុកកលៀតនៅថ្មីផងដែរបងប្អូនក្លុកកលៀតនៅស្រស់ស្អាតបាទអត់មានទោះកន្លែងណាទេឡាននេះបាទអញ្ចឹងពណ៌សបាទ Kia Visto គឺពណ៌ដែលនិយមប្រើជាងគេហើយបាទពណ៌សគឺពណ៌នៅបាទពណ៌លេខ1បាទនៅស្រុកខ្មែររបស់យើងពណ៌សគឺនៅគេនិយមប្រើមុនគេបាទសម្រាប់ទើបដូរប្រេងម៉ាស៊ីនទៀតបាទទើបដូរហើយទៀតអញ្ចឹងសម្រាប់បងប្អូនបាទដែលចង់បានបាទដែលមានសមាជិកគ្រួសារតូចល្មមអាច 4-5 នាក់អាចដាក់បានបាទអញ្ចឹងរថយន្តប្រភេទ Kia Visto គឺជាប្រភេទរថយន្តលេខអូតូបងប្អូនបាទលេខអូតូបាទអត់មានបញ្ហាទេប្រអប់លេខម៉ាស៊ីននៃឆេះស្រួលហើយស្ងាត់បាទប្រអប់លេខអត់មានបញ្ហាទេបាទជាមួយនឹងមញ៉េគឺនៅដំណើរការធម្មតាបាទស្លាបព្រើម៉ាស៊ីនត្រជាក់អីនៅអត់មានបែកបាក់ទេបាទគ្រឿងជួរឲ្យនៅស្អាតខាងក្នុងបាទអញ្ចឹងដូចបងប្អូនមកឃើញក្នុងវីដេអូហើយបាទរថយន្តគឺនៅស្អាតអត់មានបញ្ហាបែកបាក់ឬក៏អីទេបាទនៅស្អាតមែនទែនបាទជាមួយនឹងកងតួគីឡូកងតួសាំងកងតួកម្ដៅនៅដំណើរការធម្មតាផងដែរបាទជាមួយនឹងស្រោមចង្កូតគឺបំពាក់ស្រោមចង្កូតរួចជាស្រេចបងប្អូនបាទនៅស្រស់ស្អាតបាទស្លាប់ព្រើម៉ាស៊ីនត្រជាក់នៅថ្មីទាំងអស់បាទអត់មានបែកបាក់ទេបាទជាមួយនឹងគ្រឿងជួរទ្
ទ្វារទាំង4គឺមានបញ្ហាទេបាទនៅថ្មីតែម្ដងអញ្ចឹងបងប្អូនបានឃើញហើយបាទអញ្ចឹងតម្លៃសមរម្យឲ្យឡានស្អាតបងប្អូនបាទឡានស្អាតមែនទេបាទខាងក្រោយដូចគ្នាដែរបាទស្បែកពូកកម្មញ្ញៃបាទស៊ីនរបស់ Visto ហើយបាទអត់ទាន់មានការផ្លាស់ប្ដូរឬក៏អីទេបាទនៅថ្មីអត់មានប្រឡាក់ប្រឡុកអីទេបាទអញ្ចឹងជាមួយនឹងក្លុកកលៀតសាច់ដែកបងប្អូនបានឃើញនៅភ្លឹងមែនទែនបាទអត់មានខូចខាតបែកបាក់ទេបាទក្លុកកលៀតបាទខ្ញុំបាទនឹងថតលម្អិតជូនបងប្អូនបាទអញ្ចឹងដើម្បីងាយស្រួលបងប្អូនសម្រាប់ចិត្តមកមើលឡានផ្ទាល់បាទអញ្ចឹងបងប្អូនតាមដានវីដេអូបងប្អូនទៅឃើញឡានភិនភាកឡាននៅក្នុងវីដេអូមិនគឺឡានខាងក្រៅអញ្ចឹងហើយបាទអញ្ចឹងដៃទ្វារខាងក្នុងខាងក្រៅបាទគឺទាំង4គឺនៅថ្មីណាបងប្អូនបាទនៅថ្មីមែនទែនបាទសម្រាប់គេ Visto បាទសម្រាប់បងប្អូនដែលមានសមាជិកគ្រួសារតូចអញ្ចឹងអាចទិញជិះបានអាចដាក់អីវ៉ាន់បាទមានធ្នើបាទអីវ៉ាន់ស្រាលស្រាលដាក់ខាងលើអីវ៉ាន់ធ្ងន់ដាក់ខាងក្រោមអញ្ចឹងវាទលាយបាទបើយើងជិះម៉ូតូយើងអត់បានដាក់សមាជិកបានទាំងអស់ទេអញ្ចឹងតម្លៃ2000ជាងទេ Visto ហ្នឹងបាទអញ្ចឹងយើងទិញជិះទៅយើងអាចដាក់អីវ៉ាន់ឬក៏បងប្អូនអាចធ្វើដំណើរទីជិតទីឆ្ងាយបានស្រួលបាទបងប្អូនអញ្ចឹងសម្រាប់បងប្អូនមានកូនតូចតូចបាទរស់រានឡើងបាទអញ្ចឹងឡានគឺនៅស្អាតអញ្ចឹងបន្តតាមដានជាមួយបងប្អូនបាទខាងម៉ាស៊ីនបាទខ្ញុំបាននឹងថតខាងម៉ាស៊ីនឲ្យមើលអញ្ចឹងទឹកថ្នាំក៏ដូចជាក្លុកកលៀតខាងក្នុងបាទបងប្អូនមកឃើញហើយបាទគឺនៅស្អាតមែនទែនអត់មានបញ្ហាទេឡាននេះគឺរៀបចំរួចរាល់ជាស្រេចអញ្ចឹងមកមើលខាងម៉ាស៊ីនវិញម្ដងបាទនិយាយម៉ាស៊ីនគឺម៉ាស៊ីនឆេះស្រួលបាទប្រអប់លេខអត់មានបញ្ហាទេបងប្អូនបាទឡានគឺនៅអែមបាទជាមួយនឹងម៉ាស៊ីនខាងមុខបាទម៉ាស៊ីនគឺនៅស្ងួតចេះតែម្ដងគឺអត់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏បាទផ្លាស់ប្ដូរអីទេបាទម៉ាស៊ីននៅស៊ីនហើយអត់មានលេចប្រេងអីទេបាទម៉ាស៊ីននៅស្ងួតបាទជាមួយនឹងក្លុកកលៀតបាទគល់បូមបាទនៅសាច់ដែកនៅភ្លឹងមែនទេបងប្អូនអត់មានច្រេះអត់មានពុកឬក៏អត់មានប្រវត្តិស្ងោរដោពណ៌ទេឡាននេះបាទធានាជូនគឺអត់មានបុកប៉ះទេអញ្ចឹងឡាននៅស្អាតណាបងប្អូនអញ្ចឹងដូចខ្ញុំបាននិយាយខាងដើមបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានទុកជិះជាលក្ខណៈគ្រួសារតូចបាទត្រូវឲ្យឡាននេះគឺនៅស្រស់ស្អាតនៅសំណុំតែម្ដងអញ្ចឹងតម្លៃក៏សមរម្យផងដែរអញ្ចឹងម៉ាស៊ីនគឺនៅស្អាតមែនទេបងប្អូនបាទឃើញទេបាទសាច់នៅមុខស្អីនៅស៊ីនបងប្អូនបាទសាច់ដែកនៅហាប់ណែនបាទជាមួយនឹងម៉ាស៊ីនឆេះស្ងាត់ហើយអត់មានhơiផ្សាយឬក៏លេចប្រេងទេបាទម៉ាស៊ីនស្ងួតអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍អាចរស់រានឡើងបាទសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍សូមធ្វើការទំនាក់ទំនងមកខ្ញុំបាទបានបាទចំពោះលេខទូរស័ព្ទក៏ដូចជាតម្លៃបាទខ្ញុំបាទដាក់នៅខាងក្រោមវីដេអូផងដែរបាទអញ្ចឹងខ្ញុំបាទធ្វើការថតជូនបងប្អូនបាទគ្រប់ក្លុកក្លៀតជ្រុងជ្រោយហើយអញ្ចឹងសម្រាប់បងប្អូនដែលចូលមកកាន់ channel បងប្អូនថ្មីដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទរស់រានឡើងចុចម្នាក់មួយមកដើម្បីបងប្អូនទទួលបាននឹងរថយន្តម៉ាកផ្សេងៗទៀតបាទដែលមានតម្លៃក្រោមទីផ្សារដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណទៅដល់ពុកម៉ែបងប្អូនបាទអំពូមីងដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទខ្ញុំបាទសូមអរគុណបាទនិងសូមជម្រាបលាផងដែរ